លោកពុកនេះខ្ញុំធ្វើដំណើរទៅបុណ្យកឋិនទានដង្ហែទៅកាន់វត្តវាលរោដដែលស្ថិតនៅស្រុកបាទីខេត្តកំពង់ចាមតាមដល់ភូមិធ្វើតាមធ្វើដំណើរទៅតាមផ្លូវលំដែលតាមសង្ឃានគឺមានវាលស្រែរហលទៅវាលស្រែវាលស្រូវបាទហើយខាងឆ្វេងដៃក៏មានវាលស្រែដែរតែដោយសារតែបាំងដើមឆាវាស្រែលហល់ហើយវាស្រែខ្លះក៏គេច្រូតផលហើយដែរពីព្រោះថាវាស្រូវវាទុំមុនតែតែស្រូវស្រាលហើយស្រូវដែលឈឺឈឺសង្កាត់នេះអាហ្នឹងស្រូវប្រាំងទេសភាពចុះសានមិនដែរតាមដងវិធីខាងមុខនេះគឺជាឡានដល់ហើយអង្គតិនដែរហើយក៏ខាងមុខនេះទៀតគឺជីមតូជីអេវដាវដាផងអូកកខញ៉ាមនុស្សច្រើនណាស់តែប៉ុនកឋិននេះក៏ឥឡូវនេះមិនដឹងចាដល់ភូមិអីឃុំអីទេម៉ាំស្គាល់ដែរក៏មិនដឹងថានៅខេត្តកំពង់ចាមហ្នឹងឯងតិចទៀតណាថ្មនឹងថតឲ្យជាប់នៅសកម្មភាពរបស់ទីងម៉ោងជីរម៉ោបងកំពុងតែធ្វើដំណើរសឹមសឹមតាមផ្លូវលំនៅក្នុងភូមិអូដង្ហែកឋិនទៅច្រើនទៅវត្តតែមួយវត្តថ្មីហៅវត្តវារោតនោះទីងម៉ោងនៅមុខហ្នឹងចាប់អែបយ៉ាំទៅអែបមួយលីមកចាក្រុមជាយ៉ាំកំពុងតែឡក់នៅលើគោយន្តហើយបងThank you.
អាគុយក្រោយនេះស្វាបងស្វានេះមុខស្វាបងអូសក់ស្អាតទៅក្តីសក់ឲ្យហើយជាឈ្មោះនៅរបស់បុណ្យទៅស្នេហាសោកបាលេសការនោះទីងម៉ោងជិះលើរមាក់ឲ្យមុខតិចទៀតអានឹងចាប់យករោគភាពឲ្យច្បាស់ណាស់នេះហ្មងទីមកជារមោបនោះគឺជីវិតថ្មីដែលអង្គធនទានកំពុងតែដង្ហែទៅនឹងហើយហើយក៏សមិទ្ធផលកសាននឹងមានដូចជាសាលាឆាន់អីជាដើមនឹងក៏និយាយរូបទៅកសាននៅទីនោះគឺលឿនមែនតើហើយឮថាប្រសងគង់នៅរហូតដល់ទៅ20អង្គជើងឯណោះចង់ចាំមើលទៅមុខទៀតអាត្មានឹងថតយុសកម្មភាពទាំងមូលទីនេះគឺជាវាស្រែវាស្រូវផងដែរខៀវសង្កាត់ហើយមានដាំថ្នោតដើម្បីតំណងតំណងមែនតើបងនេះគឺជាផ្លូវចូលវត្តហ្នឹងហើយបងវត្តកែវមនីសិទ្ធារាមអាយស្រក់បាយផ្លូវរលាក់មែនតើបងអាលុករលាក់ដល់ហើយផ្លូវតែក៏ចិត្តដល់វត្តហើយដែរនោះឃើញតំបូលសាលាឆាន់ក៏នោះអាចទទួលព័ត៌មានថាវត្តហ្នឹងបរិវេណដីវត្តហ្នឹងគឺมันមានពុទ្ធបរិស័ទប្រគេនទេគឺថាប្រសង់លោកជាវដីធ្វើកសាងវត្តតែម្ដងបងហើយឮថាកសាងហ្នឹងបាន4ឆ្នាំហើយឥឡូវនេះសមិទ្ធផលញោមមើលមករីកចម្រើនបងមានតាំងពីសាលាឆាន់តាំងពីគាត់ប្រសង់នៅជាគាត់ល្វែងហើយក៏មានសឡំឬក៏អាចថាវិហារក៏
អាសាលឿនមែនតើបងអូមនុស្សច្រើនអូមនុស្សច្រើនមែនតើបងយឺរំតែពុតបោសាត់ឈើមែនតើបងហើយក៏វត្តកោសាថ្មីហ្នឹងអូខេនេះជាសាឡុងថ្មីមិនតាន់ជាកោសាងវិហារទេបងញាតិញោមចុះលើឡានសបាយទេបងហ៎សបាយទេមុនមកវត្តនឹងលើកទី1ហ្នឹងអេកណាលើកទី1ហ៎លើកទី1ហ៎ធ្លាប់មកមកអញ្ចឹងលើកទី1មានរំតែប្លែកហ្មងហើយកណាប្លែកធម្មតាហ្នឹងអូមានធម្មតាទៀតឥឡូវនេះកំពុងចាក់បាសផ្លំតែនអូមនុស្សច្រើនមែនតើបាទមែនតើហើយក៏ក្តៅមែនតើដែរI'm sorry.
ាមបណ្ដាស្រីទេពីតូនបណ្ដាណាណោះគឺហត់លោដល់មកហើយមកហើយចាប់ដើមចាប់ដើមតូនតូនទេនេះតូនជាចូលខាងមកតូនទៀតThank you.
Thank you.